បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវថ្ងៃនេះខ្ញុំសូមលើកយកជាមួយចំណុចខ្លីៗណាតកតងជាមួយនឹងការកំណត់ទៅលើ option មួយចំនួនទៅតារាងចឹងនេះសម្រាប់បងប្អូនគ្នាយើងដែលទៅតែរៀនកាតារាងឬក៏ទៅតែដៃថ្មីជាមួយការងាររដ្ឋបាលណាចឹងចំណុចដែលខ្ញុំចង់លើកទីមួយគឺការកំណត់ទីតាំងទិន្នន័យទីតាំងទិន្នន័យបែរថានៅក្នុងក្នុងជួរប្រអប់របស់យើងនេះក្នុង cell របស់យើងនេះយើងចង់កំណត់ទីតាំងអក្សររបស់យើងឲ្យនៅលើក្រោមឬក៏ឆ្វេងស្ដាំឬក៏នៅកណ្ដាលណាឧទាហរណ៍តារាងទាំងអស់ខ្ញុំចង់កំណត់ទាំងអស់ហ្មងអញ្ចឹងយើងអាច select ទៅកាន់តារាងទាំងមូលមកបន្ទាប់ទៀតយើងមើលទៅកាន់ជាមួយនឹងកន្លែង option ពេលដែលយើងចុចលើតារាងយើងមាន option table design និង layout អញ្ចឹងយើង select លើនេះមកបានទាំងអស់បន្ទាប់ទៀតយើងចូលទៅកាន់កន្លែង layout អញ្ចឹងកន្លែង layout នេះយើងមើលទៅកាន់កន្លែង alignment ត្រង់ alignment នេះទីតាំងយើងកំណត់យើងចង់ដាក់កណ្ដាលយើងយកកណ្ដាលគេផុតវាលោតមកកណ្ដាលចង់ទៅឆ្វេង OK យើងអាច select យកកន្លែងឆ្វេងមកឆ្វេងស្ដាំលើក្រោម OK អានេះទាក់ទងជាមួយការកំណត់ទីតាំងទិន្នន័យចំណុចទី2គឺការកំណត់ទិសដៅទិន្នន័យឬក៏ហៅថាបើមានលេខអក្សរតើយើងចង់កំណត់ឲ្យទិសដៅមិនម៉េចទិសដៅបែរថាតើចង់សេចេញពីណាពីលើក្រោមឆ្វេងស្ដាំឬក៏ពីក្រោមឡើងលើអញ្ចឹងឧទាហរណ៍មកជួរលើនេះឬក៏មកជួរនេះមួយខ្ញុំចង់ឲ្យកំណត់ឲ្យវាទៅពីក្រោមឡើងលើណាអញ្ចឹងក៏អស់ក៏បានយើងចូលទៅកាន់ table layout ដដែលបន្ទាប់ទៀតយើងមើលទៅកាន់ជាមួយនឹងកន្លែង text direction យើងចុចមក OK បែរថាយើងចុចវាម្ដងវាត្រឡប់នេះចង់បានលើក្រោមឬក៏ឆ្វេងស្ដាំក៏បានអញ្ចឹង option នេះគឺហៅថាកំណត់ទិសដៅទិន្នន័យរបស់យើងឥឡូវខ្ញុំត្រឡប់ថយក្រោយវិញចំណុចទី3របៀបពង្រីកពង្រួមទំហំស្មើគ្នាauto ត្រង់ចំណុចនេះបែរថានៅក្នុងតារាងរបស់យើងមិនថាជួរដេកឬជួរឈរណាគ្នាយើងចង់ធ្វើការពង្រីកពង្រួមប្រសិនបើយើងធ្វើតារាងស្មើគ្នាបែបនេះក៏អត់ត្រូវដែរដោយសារទិន្នន័យអាចមានតិចច្រើនដែរអញ្ចឹងក្នុងការទាញកាលនេះទាញម្ដងមួយយើងអាចដាក់ mouse នេះទាញមកប៉ុន្តែត្រង់នេះចំណុចនេះបើថាយើងទាញសម្រាប់ជួរឈរចុះបើជួរដេកយើងចង់ទាញឲ្យធំអញ្ចឹងទៅឲ្យស្មើគ្នាបើយើងទាញម្ដងមួយបែរថាវាចំណាយពេលច្រើនឬបែរពេលយូរហើយវាអត់អាចស្មើគ្នាទៀតអញ្ចឹងត្រង់ចំណុចនេះយើងត្រឡប់ខាងឯយើងសិនមកអឺខ្ញុំចង់ឲ្យជាមួយនឹងជួរដេកណាឲ្យស្មើគ្នាអញ្ចឹងយើង select មកអញ្ចឹងយើងចូលទៅកាន់ layout layout បត្រាបន្តទៀតយើងមើលទៅកាន់ជាមួយនឹង column ចំណុចនេះ cell size បែរថាទំហំនៃ cell របស់យើងបើសិនបើយើងយកអា option ទី1នេះអានេះគឺកំណត់លេខសម្រាប់កម្ពស់របស់ជួរដេកមិនថាជួរដេក row របស់យើងនឹងឯងណាហើយសម្រាប់បើយើងយក option ទី2នេះគឺគេហៅថាទទឹងទទឹងរបស់ជួរឈរអញ្ចឹងយើងចង់កំណត់ជួរដេករបស់យើងតើទេអញ្ចឹងយើងអាចចូលទៅកាន់ជាមួយនឹងកន្លែងខាងលើមកយើងសាកឡើងលេខមកពេលដែលយើងឡើងលេខណាត្រង់ចំណុចនេះពេលដែលយើងចុចឡើងលេខ OK គេតារាងរបស់យើងវារីករួមមែនស្មើគ្នាទាំងអស់បើយើងថយវិញក៏វាតូចស្មើគ្នាដែរអញ្ចឹងនេះគេហៅថាការកំណត់ដោយ auto ជួរឈរក៏យើងអាចធ្វើបានដែរយើង select មកយើងឡើងលេខឬក៏ទម្លាក់លេខមក OK បន្តទៀតចំណុចទី4ការផ្ដាច់ជួរដេកជួរឈរបញ្ចូលគ្នាអញ្ចឹងតើតើជាមួយការផ្ដាច់បើយើងនិយាយឲ្យខ្លីទៅគេហៅថាការ merge ណាការ merge អញ្ចឹង merge បែរថានៅក្នុងជួរណាមួយឥឡូវខ្ញុំសាកថែមជាមួយជួរឈរមួយទៀតណាខ្ញុំថែមមួយជួរទៀតនៅខាងមុខចុចនេះមកអញ្ចឹងតារាងយើងគឺអត់ពេញទេឥឡូវយើងសាកចុចទៅកាន់តារាង table layout ប្ដូរពី auto fit យក auto fit window OK ឲ្យពេញមកបែរថាយើងចង់ផ្ដាច់ cell ឬក៏ select ជួរឈរជួរដេកមួយណាក៏បានដែរយើង select បែបនេះមក select ចាប់ពី2 cell ណាចឹងយើង select ចាប់ពី2 cell ទៅយើងចូលទៅកាន់ table layout ដែរយើងយកពាក្យថា merge cell បែរថា2 cell យើង select ហ្នឹងគឺវាផ្ដាច់ទៅតែមួយ cell ទេឬក៏ជួរឈរនេះដែរយើង select មកយើង select ទាំងអស់មកបន្តទៀតយើងចូលទៅកាន់ merge cell បែរថាការផ្ដាច់គឺយើងផ្ដាច់បានទាំងជួរដេកជើងជួរឈរប៉ុន្តែចាប់ពី2 cell ឡើងទៅចុចចំណុចខ្លីៗទាំងអស់នេះអាចនិយាយថាប្រសិនបើយើងចង់តុបតែងតារាងបានស្អាតតាំងពីការដាក់ទៅដល់អក្សរការកំណត់ទៅលើ mode អក្សរក៏ដូចជាការ merge ឬក៏ពង្រីកពង្រួមអីអាចថាពន្លឿនការងាររបស់យើងឲ្យបានលឿនហើយស្អាត OK អញ្ចឹងថ្ងៃនេះមានប៉ុណ្ណឹងទេជួបគ្នានៅវីដេអូបន្តអរគុណ។